បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍បងប្អូនទាំងអស់គ្នាបន្តមកកាន់ Channel Revit ខ្មែរ Tutorial របស់យើងបន្តទៀតអញ្ចឹងនៅក្នុងវីដេអូមេរៀនមុនខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការ model floor នៅជាន់ទី1របស់យើងក៏ដូចជាការ manage view ដោយប្រើ view visibility ឬក៏បងប្អូនប្រើ comment VG ឬក៏ VV យើងទៅដល់ផ្ទាំងមួយហ្នឹងហើយអញ្ចឹងតើតើមួយview visibility មិនមែនយើង manage តាពណ៌ជាងពណ៌បាននេះបងប្អូនអាច manage គ្រប់ element របស់យើងគ្រប់ category របស់យើងបានដូចគ្នាឧទាហរណ៍ថានេះជាប្រភេទ annotation category នេះជាប្រភេទ reference flat នេះអញ្ចឹងបងប្អូនអាច select លើវាចេះមកបន្តមកទៀតបងប្អូនប្រើ command EX ឬមួយក៏ខ្ញុំ control set មកវិញហើយខ្ញុំប្រើ VV យើងប្រើ VV យើងមកចូលវាជាពពោះ annotation category នេះ annotation category នេះពពុះ line ពពុះ detail ហ្នឹងគេហៅ annotation category បន្ទាប់មកបងប្អូនប្រើ comment មិនប្រើ comment ទេបងប្អូនចុចអក្សរ A មកវានឹងទៅដល់ reference វាទៅដល់ម្ដុំ block អក្សរដែលផ្ដើមដោយអក្សរ A ហ្នឹងអញ្ចឹងមាន real link tag មាន RAM អីផ្សេងៗបងប្អូនឆែកមើលពាក្យ reference flat អញ្ចឹងបងប្អូនត script វាមកបន្ទាប់មកទៀតបងប្អូន apply អូខេបងប្អូននឹងបាននឹងបាត់reference flat របស់យើងហើយឧទាហរណ៍បងប្អូនចង់បើកវិញគ្រាន់តែបងប្អូនប្រើ command VV បន្ទាប់មកទៀត annotation category ដែរខ្ញុំទៅចូល reference flat ខ្ញុំចូល apply បើកវិញអញ្ចឹងខ្ញុំអត់ចង់បើកទេខ្ញុំបិទវាវិញអូខេនេះគ្រាន់តែជាការរំលឹកពីខ្ញុំទៅវិញសម្រាប់ចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាទេអញ្ចឹងបងប្អូនអាចស្វែងយល់បន្ថែមទៀតឬក៏មានចម្ងល់អីបងប្អូនអាច comment នៅក្រោមវីដេអូខ្ញុំនឹងឆ្លើយតបបងប្អូនទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងមកដល់វគ្គនេះយើងឈានមកដល់ការ model table ដើម្បី model table បានបងប្អូនទៅដឹងថា table របស់យើងបងប្អូនចង់ឲ្យវាឈរនៅលើជាន់ណាហើយវាកម្ពស់ទៅដល់ជាន់ណាអញ្ចឹងបងប្អូនអាចបញ្ចូល elevation អញ្ចឹង table របស់យើងច្បាស់ជានៅជាន់ទី1ហើយនឹង top នេះ top រូបនេះ top រូបរបស់យើងនៅជាន់រូប level នេះហើយអញ្ចឹងវាអាចចូលចេះវិញ table របស់យើងចេះយើងមើលពីមុខទៅយើងឃើញ table របស់យើងចេះឬបើសិនជា table របស់យើងមានកលៈយើងអាចឃើញចេះអីមួយទៀតអញ្ចឹងណាចឹងតបរបស់យើងនៅជាន់ទី1ចូលទៅជាន់ទី1កម្ពស់របស់វាទៅដល់រូប level នេះអញ្ចឹងបងប្អូនគ្រាន់តែចូលទៅជាន់ទី1បន្តមកទៀតបងប្អូនយកពាក្យថា architect ហើយយើងមក select ឡើងនេះយកពាក្យថារូបហើយប្រភេទរូបរបស់យើងមានច្រើនប្រភេទមានរូប cutter មានរូបអីផ្សេងនេះខ្ញុំមិនសូវដែរប្រើទេភាគច្រើនខ្ញុំប្រើតែរូបបាទ extrusion នេះក៏ខ្ញុំកម្រប្រើដែរហើយតើតើជាមួយនឹង tool របស់យើងមួយនេះបងប្អូនគាត់តែ click លើវាឲ្យតែរូប extrusion នេះយើងត្រូវគូបែបម៉េចហើយរូបបែប fake ហ្នឹងយើងត្រូវគូបែបម៉េចយើងត្រូវមាន fake ហើយ add point អីផ្សេងដែលប្រភេទ double កោងអីចឹងណាអញ្ចឹងខ្ញុំយករូបបែប footprint នេះជារូបនេះប្រភេទយើងគូប្រភេទ double budget ជាប្រភេទboundary line ដូចប្លង់សេរបស់យើងដែរអញ្ចឹងបងប្អូនគាត់ចូលទៅរូបបែប footprint បន្តមកទៀតបងប្អូនមើលកន្លែងនេះវាមាន tool ជាច្រើនមានដូចជាមួយនឹងការគូ model នៅប្លង់សេរបស់យើងដែរអញ្ចឹងបងប្អូន select មួយណាក៏បានដែរប៉ុន្តែគ្រាន់តែបងប្អូនទៅធ្វើម៉េចឲ្យវាទៅជាប្រភេទ line budget បានវាអាចបង្កើតជារូបរបស់យើងបាននេះអញ្ចឹងតែខ្ញុំចុចចេះមួយខ្ញុំអូខេមកយើងបាន double របស់យើងមួយគេខ្ញុំបាន double របស់ខ្ញុំមួយចឹងឯងចឹងខ្ញុំ10 WT ដើម្បីបំបែកវាទៅជាពីរផ្ទាំងខ្ញុំ TW មកវិញដើម្បីបិទរបស់វាចឹងខ្ញុំចង់បានអានេះនៅផ្ទាំងខាងឆ្វេងខ្ញុំចុចនៅលើផ្ទាំងនេះខ្ញុំប្រើ command WT នេះវានៅផ្ទាំងខាងឆ្វេងអញ្ចឹងណាអញ្ចឹងឧទាហរណ៍បងប្អូនគូបានរូបនឹងមួយហើយអញ្ចឹងខ្ញុំចង់បង្កើតរូបប្រភេទផ្សេងទៀតដបប្រភេទផ្សេងទៀតនេះប្រភេទរូបនេះខ្ញុំគាត់នឹង select លើវាចេះមកបន្តមកទៀតខ្ញុំអូខេនេះបងប្អូនបានដបនេះមួយទៀតឃើញទេអញ្ចឹងប្រភេទរូបហ្នឹងបងប្អូនឆ្លាញ់ដបប្រភេទម៉េចឬមួយក៏រូបប្រភេទម៉េចខ្ញុំច្រឡំជាប់មាត់ដបហើយរូបហ្នឹងបើសិនជាបងប្អូនខ្លះស្ដាប់អាចនឹងវល់កន្លែងហ្នឹងអញ្ចឹងអត់អីទេខ្ញុំនិយាយថាដបហ្មងចុះអញ្ចឹងបើសិនជាបងប្អូនចង់ model ជាប្រភេទដបរៀងអក្សរមូលរៀងមូលអញ្ចឹងក៏បានដែរនេះឃើញអញ្ចឹងយើងបានដបមូលទៀតហើយអូខេហើយតកតងជាមួយនឹងមុំរបស់វាអីផ្សេងនេះបងប្អូននេះកន្លែងនេះទៀតថាខ្ញុំចង់បានមុំនេះជាក់ស្ដែងវា36អញ្ចឹងខ្ញុំយកតែ25មុំមកយើងហើយខ្ញុំចុចអូខេនេះ25វាទៀបអញ្ចឹងខ្ញុំចុចលើហ្នឹងបន្តបន្តិចខ្ញុំ edit នេះខ្ញុំចុចលើនេះខ្ញុំយកមុំ90យកតែ60ដឺក្រេមើលវាដបរបស់យើងខ្ពស់អត់
cô được xa tới vì ọt miến ở reference plan bảo vệ thay vì đi cho nè ở vì đó cho nè chẳng dẫn ní bây là vé anh ấy bong phôn về tiệt tô chỉ mỗi môn mình chẳng dừng ai sợi tầm môn về mót được mua nhung vô và thêm ô cái nông phải bèm để chắc anh vì ọt là gặp pu oi chứ nhưng vô học sập mà nè chắc là dân vô học sập vì là gặp pu tập bộ bây giờ như vậy chắc là nắng mẹp bọn ôn trong ban đôi chiều bộ phê tập bộ của cho tập bộ ấy đang phở option nắng trâu ấy chắc nhung phở comment CS sorry nên nhung lại lưu vi hơi nhung pra comment CS nhung tô một phê sen tiết ở đây lâu nhung cu tập bộ bây giờ đây mà đón tập bộ bây giờ nè tập bộ bây giờ nhé nhung trái nhung hội viên này trên trình nó đồng bày dục tây cú và top một tiết yeah sorry nhung cho architect cho rú rồi mới có bong ôn select lên nắng pra còn mình suy ép các bạn này và trong một tiết niệm bong ôn vô line bây giờ mất rồi mới có bong ôn trong vô pick line các bạn này pick line bong ôn đã màu bong ôn lên đi bong ôn trực thép line bây giờ người rồi đây cả nhỉ chắc line bây giờ người rồi trung bình bọn này rồi từ một line bật chất người rồi tèm mình chắc vô ban bộ bây giờ này từ bộ bây giờ bộ tiền vì làm bây giờ đây giờ cái vùng đà và hai bọn phổ nó chia một cái bộ nâng khinh chấn nghe là ngon thế khơi tha revit cái khuมัน lượn dân khu ta thu đi với bàn 3D bàn elevation bàn section đấy của bạn này ở bọn ôn trong cạnh chẳng chẳng lại những via preset revit preset còn hai lại những dân via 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 bàn lượn dân phơi ca tới lượn chiên AutoCAD dân thầu coi vô plong mùi mùi mà đặt chọn cái đấy bằng dân bàn chỉ elevation chỉ section ấy dân thầu coi dùng mày mình dân đi biết xuống tôi nhóm ấy là về là cái chuyện này nhất là cô plong cái tách ấy cú trên không anh chắc là lại đi bẹp phong mình mồm bong phôn ai sợi bàn chắc là THS đây đi mồm màn mồm sang của mùi chắc nhưng mà trong bàn sang của mùi tới việc buộc page nhưng do thầm sam pi ấy bong bàn này bong phôn này dân trong đồ thằng ó dân lại lên đi mót được dân do sam pi mà chắc nhưng cho apply ok từ bộ về giới việc tiệm tại vậy này bộ về giới việc tiệm tại vậy bây giờ tẹt tôn cho mùi nâng cầm ra từ bộ bởi giờ đến bóng ôn ảnh cây cầm rạc bảo vệ bạn đây để đi phù bảo vệ mô tô crack page chắc là đôi chỉ slab đôi chỉ floor đôi chỉ trang đôi chỉ ấy dân ảnh cây cầm rạc bóng ôn còn edit thay và toàn một tiết dân trong ban cầm rạc phần ná dân đọc được hết từ 10 cầu định này về mó nhưng đã tha cái là một hệ đại CG đúng của bạn đây CG CG group zone mùi chẳng cho chăm sóc ok và to một tiết cùng rạc với nhung đô đã do ta xem sắp rồi mùi gọi các bạn đấy đã xem sắp mi làm ai các bạn đấy dùng do còn đang sẵn chắc dân ban từ bộ vào giờ mùi cái này hay sân chỉ bóng ôn ở trong đồ tổng đôi khi nhung và hai mít bóng ôn còn lệnh lưu vía và to một tiết này dân ai đồ mùi hay dân ai dân bài đặt slope của bạn này dân ở trong đã slope lại nhắn chia một page từ bộ báo bóng ôn này còn là dạy lưu vía máu và to một tiết bóng ôn vô biệt thay define slope nhưng mà mở biệt define slope sẵn đời xa version people một page vùng bớ với update data biết đâu cái lại nè define slope define slope này bao gồm này define slope với một đồng đã là gì vậy chắc nên còn làm đó define slope lại đi máu và to một tiết dân cho ok mỗi dân được bạn tập bộ và nhớ một phê tập bộ bằng chạy kênh em với vòng bồn
ជាស្រ័យផងដោយសារនេះខ្ញុំប្រើនៅក្នុង Revit 2027អញ្ចឹងខ្ញុំក៏អត់ដែលបានធ្លាប់ប្រើទេពេលខ្ញុំប្រើតែ24ទេអញ្ចឹង2027នេះខ្ញុំប្រើសម្រាប់ចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាហើយនឹងស្វែងយល់បន្ថែមខ្លួនឯងដែរអញ្ចឹងបើសិនជាមានការខុសឆ្គងអីហ្នឹងយើងកែលម្អជាមួយគ្នាទាំងអស់គ្នាបន្តមកទៀតឧទាហរណ៍បងប្អូនចង់បាននេះកន្លែងនេះបងប្អូនអាចដូរយកទៅ25អីមើលយើងដូរ25អញ្ចឹងដំបូងរបស់យើងកន្លែងនេះវាទៀបបន្តិចឃើញទេនេះយើងទៀបនេះឃើញដំបូងរបស់យើងវាខុសគេវាប្រឆិតទៅអញ្ចេះហើយមួយទៀតពាក់ព័ន្ធជាមួយនឹងដំបូងរបស់យើងហ្នឹងបងប្អូនអាចខាត់បានដែរឧទាហរណ៍ខ្ញុំចង់ខាត់ដំបូងរបស់ខ្ញុំយើងខាត់ដាក់ឲ្យប្រភេទពពុះដំបូង2ជាន់ណាចង់កាត់ដាក់ប្រភេទដំបូង2ជាន់បងប្អូនអាច select លើហ្នឹងបន្តទៅទៀតបងប្អូនចូលកន្លែងនេះបងប្អូនយក tool cut ខ្ញុំយកខ្ញុំសាក់ដាក់1000មើលអត់ត្រូវយើងអាចកាត់បាននេះ level cut out នេះបងប្អូន sorry បងប្អូនអរគ្នា cut out level អញ្ចឹងបងប្អូនយក level 1F មកបន្តមកទៀតបងប្អូនចង់កាត់ឡើងពី 1F របស់យើងហ្មងខ្ញុំយក2000មកតែខ្ញុំយក2000បន្តមកទៀតខ្ញុំចុច apply នេះអញ្ចឹងដំបូងរបស់យើងវាកាត់នៅកន្លែងនេះអញ្ចឹងខ្ញុំចុចកន្លែងនេះខ្ញុំយក1500ឬមួយក៏យើងយក1000បានដែរដោយសារដំបូងរបស់យើងខ្ញុំយកវាមុំទៀតដែរនេះអញ្ចឹងដំបូងរបស់យើងកន្លែងនេះវាកាត់ខ្លាំងពេកខ្ញុំយក1250ឧទាហរណ៍នេះបើសិនជាបងប្អូនចង់កាត់អញ្ចឹងក៏បានមួយក៏ដំបូងរបស់យើងតាមជាក់ស្ដែងយើងយកតាមជាក់ស្ដែងនេះគាត់និយាយការបង្ហាញនេះឬមួយក៏យើងចង់កាត់កន្លែងហ្នឹងតិចយើងយក1500មកឃើញទេអាហ្នឹងយើងអាចគូពេលដំបូងមួយទៀតនៅលើហ្នឹងតែម្ដងអញ្ចឹងខ្ញុំយកCS create similar បន្តមកទៀតខ្ញុំយកអូខេអានេះយើងអាច offset វាឡើងលើមកខ្ញុំ offset វាឡើងហ្មងបី offset របស់វាខ្ញុំយកមកយើងកាត់1500អញ្ចឹងយើងយក1500ដែរមកអញ្ចឹងយើងបងប្អូនចង់បានពេកដបូល2តង់អញ្ចឹងក៏បានដែរ1500វាមួយយើងគិតថា1500វាคลิกគ្នាខ្លាំងពេកបងប្អូនអាចយកត្រឹម1300មកជានេះគាត់និយាយការបង្ហាញរបស់ខ្ញុំទេប៉ុន្តែជាក់ស្ដែងបងប្អូនអាចឆ្នៃធ្វើម៉េចឲ្យវាសមរម្យនេះដបូលនេះវាតូចតិចទៅវាស៊ីជាមួយនឹងអាដបូលខាងក្រោមមកយើងអញ្ចឹងខ្ញុំអូសវាអញ្ចឹងតិចមកសាក់អូសមកជាក់ស្ដែងពេលដែលយើងគូប្លង់ជាក់ស្ដែងយើងច្បាស់ជាមាន concept មានអីផ្សេងគូធ្វើម៉េចយកចេញកណ្ណាឲ្យវាស្អាតបណ្ណាឲ្យវាមិនស្អាតអីចឹងណាបងអាចយកនេះទៅជា basic ហើយនឹងស្វែងយល់បន្ថែមហើយបើសិនជាមានចំណុចបងប្អូនអាចសួរបានក្នុង comment មកខ្ញុំនឹងធ្វើជាវីដេអូដើម្បីចែកជូនទៅកាន់បងប្អូនហើយបើសិនជាបងប្អូនផ្សេងៗទៀតក៏មានចំណុចពាក់ព័ន្ធជាមួយនឹងកន្លែងដែរតែគាត់បានសួរអញ្ចឹងក៏គាត់បានមើលដែរច្រើនបងប្អូនអរគ្នាដែលបានតាមដានទស្សនាក៏ដូចជាជួយ subscribe នៅ channel YouTube របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែម